បងមិនចង់លាក់បាំងទៀតទេបងចង់ប្រាប់អូនថាបងពិតជាស្អប់ចង្ងាយផ្លូវមួយនេះស្អប់ភាពស្ងាត់ជ្ងំដែលនៅកណ្ដាលផ្លូវរវាងយើងទាំងពីរនាក់ស្អប់ពេលវេលាដែលដើរយឺតដូចជាខែនិងឆ្នាំព្រោះតែគ្មានវត្តមានរបស់អូននៅក្បែរខ្លួនរបស់បងប៉ុន្តែនៅក្នុងជម្រៅនៃភាពឈឺចាប់ទាំងនេះបងបែរជារកឃើញការស្រស់ស្អាតដ៏ពិតប្រាកដមួយ បងបែរជាចាប់ផ្ដើមចូលចិត្តគុណលាចង្ងាយមួយនេះដែលបានបង្រៀនឲ្យបងចេះនឹកអូនយ៉ាងពុកជ្រោខូបចម្ងាយរវាងយើងទាំងពីរវាមិនបានធ្វើឲ្យយើងបានឃ្លាតឆ្ងាយពីគ្នាឡើយប៉ុន្តែវាមានតែធ្វើឲ្យបេះដូងរបស់បងកាន់តែច្បាស់លាស់ច្បាស់ថាมันអាចរស់នៅដោយគ្មានរូបអូនបានឡើយគ្រប់រាត្រីដ៏ឯកាដែលបានធ្វើឲ្យបងមានអារម្មណ៍ថាយើងរស់នៅក្រោមមេឃដូចគ្នាប៉ុន្តែបែរជានៅកន្លែងខុសគ្នាទៅវិញ វាពិតជាធ្វើឲ្យបងពិបាកទ្រាំខ្លាំងណាស់ប៉ុន្តែវាក៏ជាហេតុផលតែមួយគត់ដែលធ្វើឲ្យថ្ងៃស្អែកប្រែជាមានតម្លៃក្នុងការរងចាំទៅវិញពីព្រោះបងដឹងថាថ្ងៃដែលចាប់ផ្ដើមរះជារៀងរាល់ព្រឹកគឺវាកំពុងតែនាំបងឲ្យខិតទៅជិតរកអូនមួយជំហានម្ដងមួយជំហានម្ដងហើយនៅពេលដែលថ្ងៃនោះមកដល់នៅពេលដែលការរងចាំត្រូវបានបញ្ចប់ហើយបងក៏អាចអោបរូបអូននៅក្នុងរង្វង់ដៃរបស់បងសាជាថ្មីម្ដងទៀតគ្រប់ដំណើរទឹកភ្នែក និងចង្ងាយដ៏សែនឆ្ងាយទាំងនោះនឹងរលាយបាត់ទៅនៅពេលណាមួយកន្លះរបស់យើងទាំងពីរនាក់នឹងលែងមានទៀតហើយអូនសំឡាញ់ប៉ុន្តែក្តីស្រឡាញ់ដែលបងបានសាងឡើងនៅក្នុងភាពស្ងប់ស្ងាត់នឹងនៅតែបន្តរងមាំលើពីអ្វីៗទាំងអស់ដែលយើងធ្លាប់មានបងជម្រាបអូនថាបងស្រឡាញ់អូន។